យប្រិយមិត្តទូរទស្សនិកជនជាទីគោរពនៅពេលនេះសូមអញ្ជើញតាមដានទស្សនាព័ត៌មានប្រចាំថ្ងៃរបស់ស្ថានីយ៍ទូរទស្សន៍ហងមី HD TV ដែលមានមេតិការសំខាន់សំខាន់ដូចតទៅចក្រភពអង់គ្លេសប្រកាសបើកការិយាល័យពាណិជ្ជកម្មនិងវិនិយោគរបស់ខ្លួននៅកម្ពុជាគណៈបកនយោបាយចាប់ដានបង្ហាញក្បួនឃោសនាព្រឹកនេះជាថ្ងៃដំបូងឯកណៈបកតូចតូចធ្វើតាមមូលដ្ឋានគ្រោះមហន្តរាយធម្មជាតិនៅអំពើខ្លាំងតាមដែនសមុទ្រជាបញ្ហាប្រឈមសន្តិសុខក្នុងតំបន់